លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសៅរ៍ 13រោចឯចែនឆ្នាំជូតោស័កពុទ្ធសករាជ 2664ត្រូវនៅថ្ងៃទី10ខែមេសាឆ្នាំ2021ពុទ្ធបរិស័ទនៅរដ្ឋអារីโซណារដ្ឋអាមេរិកមានឧបាសិកាអារិយាសូបាសិកានិងឧបាសិកាពុយលីហៀងជាដើមមានសេចក្តីជ្រះថ្លាបានប្រគេនភ័ណ្ឌនិងពរពរណាបច្ច័យ4ចំពោះព្រះសង្ឃដែលគង់នៅក្នុងវត្តប្រាសាទស្រះកណាខ្ចាស់ក្នុងសម័យកាលកូវីដ19នេះ ហើយក្នុងថ្ងៃនេះព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចាតិកាវត្តបានជួបដោយចៃដន្យជាមួយនឹងអាយុដំកឹងវណ្ណៈអភិបាលរងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យនិងសហការីគូបញ្ជាក់ផងដែរថាអាយុដំមានសកម្មភាពចុះជួយដល់ប្រជាពលរដ្ឋនិងជាពុទ្ធសាសនិកឆ្នើមមួយរូបផងដែរតែងតែយកចិត្តទុកដាក់ចំពោះព្រះសង្ឃនាពេលកន្លងមក លើពីនេះទៅទៀតព្រះអង្គគ្រូបាននិមន្តពិនិត្យមើលការចាក់ដីនិងការរៀបចំធូបបន្ទប់ទឹកសាធារណៈនៅលើទីតាំងចំណតរថយន្តថ្មីរបស់វត្តដែលត្រៀមនឹងដំណើរការទូពុទ្ធបរិស័ទជិតឆ្ងាយក្នុងពេលដ៏ខ្លីខាងមុខនេះដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំៗនានាមានបុណ្យកឋិនទានពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយ៍កសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជ
miền sạt thế chất thá, chỗ rùm chiêu đầy mùi cà rế, miền đầm lấy, pram mùi bọn riêl, sma nâng mùi đô la pram cả. Nâng chỗ rùm chạ đầy mùi lán, đầm lấy pì mơn pram bọn riêl, sma nâng pram mùi đô la. Chỉ trong mình chọc ní, dương khu nhóm tăng ọc ní, chỉ à chá cả nạ ca mạc cá, xông chun po bột tập bò rì sát tăng ọ, bàn chú bà tế nâng bột tập bộ bùm bà cá, cứ à dũ, văn nạ, sọc khá, bè lẹ, cộng bầy khá liên khá liệt lời. Sốc kháu bởi nhà xã ổ chơi giàu. Cá xong xong bốn, rùm mê nhỏ một nơi xếc đầy sọc, xôm ọ bà cún, nâng xôm ọ cún.